បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំនឹងលើកយកនៅក្នុងបងមួយផ្នែកទៀតគឺទាក់ទងនឹងបងកំចាយណៈហើយខ្ញុំនឹងបង្ហាញពីឆ្នាំរបៀបធ្វើក្នុងបងមួយមួយមិនខុសគ្នាទេប៉ុន្តែកំចាយណៈគឺខុសគ្នាព្រោះយើងចាក់ពីផ្នែកសងខាងឲ្យស្មើទៅប្រកែកខាងលើគឺយើងវាស់ពីជង្គង់ខាងឆ្វេងនិងខាងស្ដាំមួយស្មើគ្នាមករហូតចាក់ពីបលាំងនឹងឡើងទៅកែខាងលើគឺស្មើគឺ4ខ្នាតស្មើគ្នាតែម្ដងអត់មានសក់អត់មានអីទាំងលើហើយក៏អត់មានស្មើជើងសក់ដែរគឺយើងធ្វើតែប៉ុណ្្នឹងឯងគឺស្មើហើយសម្រាប់ប្រកែកវិញគឺយើងត្រូវធ្វើត្រង់ប្រកែកនឹងគឺត្រូវលួចមកខាងក្រោមទៅជាងការក្នុងខ្នាតទី3នេះយើងត្រូវបែងចែកជា3ឬហើយយើងកាត់យកជាការតែម្ដងកន្លែងនេះគឺយើងកាត់យកមកស្មើនឹងមកມັນធ្វើទៅមើលទៅស្អាតលើចកាខាងក្រោមហើយក៏ឲ្យតិលដូចនិយាយរួមទៅមិនខុសពីប្រអងរបស់ចិនដែលគេហៅថាតារីរីឬមួយក៏តាដែលកាន់លុយនឹងដែរប៉ុន្តែមុខមាត់អត់ធ្វើដូចតាចិនដែលសើចចេញថ្មិញនឹងទេគឺរូបលោកប៉ុន្តែញញឹមធម្មតាទេគឺស្អាតហើយនេះគឺទីតម្រងយើងគូចឹងចេញមកដូចគ្នាហើយបើយើងចាប់ដើមឆ្លាក់ទេវាស្អាតហើយស្រាប់ស្មាវិញគឺយើងមកខ្នាតគឺស្មាហ្នឹងប៉ុន្តែយើងត្រូវលួចខ្នាតបន្តិចហើយធំជាងវិព្រោះតួព្រះអង្គនេះគឺធាត់កប៉ោងគឺដៃអោបក្បាលពោះធំកប៉ោងតែម្ដងនេះគឺការធ្វើគឺខ្ញុំប្រើពេលវាប្រើនាទីឲ្យលឿនដើម្បីមើលទៅកុំឲ្យខាតពេលក្នុងការមើលប្រយុទ្ធនឹងធ្វើនឹងរហូតដល់4ម៉ោងទៅហើយប៉ុន្តែខ្ញុំធ្វើឲ្យប្រើកម្មវិធីវីដេអូឲ្យលឿនចឹងទៅនឹងស្រួលមើលហើយមើលទៅរបៀបធ្វើគឺចឹងឯងអត់មានអីទេថាកាត់តទេកន្លែងនឹងគឺខ្ញុំធ្វើសតតែម្ដងបានរូបប៉ុណ្្នឹងឯងនឹងផ្លែមួយមកទៅមួយយើងធ្វើអំរំនឹងចេញរៀងមួយអញ្ចឹងមកឃើញនេះបាទនឹងចេញរៀងមួយអញ្ចឹងមកហើយតួអង្គនេះគឺមានស្បៃមានគេហៅកន្សែងនេះកន្សែងគាត់ពាត់មកដៃខាងស្ដាំគឺធ្លាក់នៅលើកពួនដៃចូលពីក្រោយមកធ្លាក់មកលើខាងលើកពួនដៃចេញមកក្រៅហើយមកខាងឆ្វេងនៅវិញគឺពាន់នៅលើកពួនដៃឡើងទៅលើចូលមកក្នុងហើយចេញមកខាងក្រោមកែងដៃវិញបាទនេះជាគំនូរបុរាណដែលខ្ញុំចាំបានដែលគាត់បានគូរនៅលើខ្នាតដែលខ្ញុំចាំបានគឺខ្ញុំធ្វើទីនេះកន្លែងនេះគឺមួយខ្នាតយើងយកលួចខ្នាតខាងលើបន្តិចដើម្បីធ្វើដៃបើយើងយកតាមគំនូរវាធ្វើដៃអត់ការទៅតូចពេកកន្លែងនេះគឺគួរដោះកន្លែងកកគឺយើងធ្វើអញ្ចឹងមកហើយតិចយើងទុកឲ្យចេញឆាយអញ្ចឹងមកនៅពេលយើងធ្វើទៅស្អាតចេញរាងទម្រង់ស្អាតតតទៀតទៅមើលការឆ្លាក់នេះនឹងដល់ពេលដែលត្រូវយូរហើយគឺលម្អិតបន្តិចម្ដងបន្តិចម្ដងនេះខ្ញុំថតកាត់ទេព្រោះដើម្បីមើលទៅកុំឲ្យចំណាយពេលយូរពេកខ្ញុំធ្វើនឹងត្រឹមតែ6នាទីជាងទេខ្ញុំធ្វើនេះក្បាច់យើងគូឲ្យសិនចឹងយើងចាំលេខក្បាច់ទៅក្បាច់ក្បាច់យើងចង់ដាក់មិនក៏បានដែរព្រោះมันតួព្រះអង្គនេះគេមិនប្រកាន់តែត្រូវតែតបឈូកឬមួយក៏អីទេពីព្រោះយើងធ្វើលៀតទៅទេក៏បានអាស្រ័យលើឈើយើងបើឈើយើងវែងយើងអាចធ្វើ
ែងឬមួយក៏ខ្លីបានណាតួបន្លំហើយនឹងការធ្វើមុខមើលហើយមើលប៉ុណ្ណឹងបើអ្នកដែលរៀនវិញអាចយល់ហើយមុខហើយតម្រង់មុខដូចខ្ញុំធ្លាប់ជម្រាបចឹងពីវីដេអូមួយទៅវីដេអូមួយតម្រង់មុខគឺត្រូវតែបែងចែក3ខ្នាតឲ្យបានស្មើគ្នាទៅតម្រង់មុខយើងមើលទៅស្អាតណាប៉ុន្តែតួព្រះអង្គមួយនេះគឺយើងត្រូវតែធ្វើថ្ពាល់ឲ្យហៀថាថ្ពាល់ឲ្យហៀມັນមើលទៅស្អាតតម្រង់ស្អាតណាយើងធ្វើថ្ពាល់ឲ្យធំប៉ោមកມັນស្អាតមើលទៅស្អាតហើយអាស្រ័យលើយើងញិចមាត់ឲ្យញញឹមផងដែរបើមិនតែយើងអត់ចេះញិចមាត់ឲ្យញញឹមទេក៏នឹងបាត់ដែរនឹងជាអាស្រ័យលើទេពកោសល្យរបស់យើងផ្ទាល់អាការធ្វើលំអិតលើមុខលើមាត់ហ្នឹងអានោះតើទេពកោសល្យរបស់យើងផ្ទាល់ព្រោះខ្ញុំប្រាប់ទៅក្រែងប្រាប់ទៅកើតដោយសារថាយើងធ្វើរៀងខ្លួនអញ្ចឹងទៅយើងអាចដឹងខ្លួនយើងថាអត់ធ្វើយ៉ាងម៉េចឲ្យបានញញឹមធ្វើយ៉ាងម៉េចឲ្យបានស្រស់ការញិចយ៉ាងម៉េចឲ្យបានស្រស់ហើយវីដេអូរបស់ខ្ញុំជឿថាបងប្អូនដែលយកទៅធ្វើបើមើលម្ដងហើយម្ដងទៀតដែរហើយដែរទៀតខ្ញុំជឿថាអាចយល់ប្ររបៀបខ្ញុំធ្វើខ្ញុំអត់កាត់តរៀងខ្លាញ់មុខមាត់ឲ្យនេះខ្ញុំធ្វើតាមដំណើរហើយអាចមើលទៅយល់ហើយបងប្អូនអត់យល់ហើយចង់ដឹងព័ត៌មាននៃតាកតោនឹងការឆ្លាក់រូបបន្តោងសេកតូចតូចចឹងអាចខលតាកតោខ្ញុំបានណានៅលើលេខទូរស័ព្ទនៅដើមវីដេអូខាងដើមណាហើយកុំខ្លាចចិត្តខ្លាចអីព្រោះខ្ញុំមិនដែលទុកចំណេះដឹងទេថាខ្ញុំចេះហើយបើសិនជាបងប្អូនចង់ដឹងហើយខ្ញុំអត់លាក់ទេព្រោះខ្ញុំនឹងប្រាប់ជំរាបទាំងអស់បើសិនជាបងប្អូនចង់ដឹងព័ត៌មានពិតតាកតោនឹងការឆ្លាក់រូបហ្នឹងណាហើយម៉ូទ័រអីហ្នឹងបើសិនជាអត់ដឹងការទិញម៉ូទ័រទិញអីទេហើយចង់ទិញម៉ូទ័រទិញអីបងប្អូនអាចខលមកសួរខ្ញុំមុនក៏បានដែរក្នុងការប្រើប្រាស់ម៉ូទ័រហើយនឹងផ្លែខ្ញុំអត់លាក់ទេបងដូចវីដេអូមុនខ្ញុំបង្ហាញផ្លែទាំងអស់តាកតើក្នុងការទិញហើយផ្លែដែលសម្បូរលក់ជាងគេគឺនៅផ្សារទួលពូងដូចខ្ញុំធ្លាប់ជម្រាបចឹងអ្នកដែលនៅភ្នំពេញស្រួលរត់ទិញនៅផ្សារទួលពូងហ្នឹងបាទនឹងយើងចិត្តរួចហើយតែបន្តិចទៀតរួចហើយខ្ញុំលម្អិតមុខឲ្យបានស្រស់បន្តិចពីព្រោះមុខតម្រង់ខ្លួនទាំងអស់វាអីសំខាន់ឬមុខមួយទៀតណាចាញ់ហើយអូខេហ្នឹងនេះខ្ញុំលាបប្រេងលាបក្រមួនហើយលាបក្រមួនខ្មុំបងប្អូនអាចធ្វើបានគឺក្រមួនខ្មុំស្លជាមួយនឹងប្រេងដូងដាក់បរិមាណវាសមល្មមនឹងគ្នាទៅឲ្យស្លលាយចូលគ្នាណាស្លក្រមួនខ្មុំទៅហើយស្លប្រេងដូងទៅហើយស្លចូលគ្នាណាបាទអរគុណច្រើនបាទសូមជម្រាបលា